ប្រជាពលរដ្ឋ300នាក់មានចំនួនដីធ្លីលើគ្នាតវ៉ានៅសាលាខេត្តព្រះសីហនុខេត្តព្រះសីហនុប្រជាពលរដ្ឋដែលមានចំនួនដីធ្លីយូរឆ្នាំមកហើយប្រមាណជាង300នាក់តំណាងឲ្យប្រជាពលរដ្ឋ1105គ្រួសារមកពីសហគមន៍ចំនួន10ក្នុងខេត្តព្រះសីហនុបានលើគ្នាមកតវ៉ានៅមុខសាលាខេត្តព្រះសីហនុកាលពីព្រឹកថ្ងៃទី13តុលា2014ដោយពួកគាត់អះអាងថាបញ្ហាចំនួនដីធ្លីចាប់តាំងពីឆ្នាំ2005កន្លងមកមិនទទួលបាននូវដំណោះស្រាយសមរម្យណាមួយពីសំណាក់អាជ្ញាធរមូលដ្ឋានអាជ្ញាធរស្រុកខេត្តនិងស្ថាប័នពាក់ព័ន្ធណាឡើយក្រុមប្រជាពលរដ្ឋប្រមាណជាង300នាក់បានអះអាងថាគោលបំណងសំខាន់ពេលនេះគឺធ្វើការតវ៉ាដាក់ញត្តិនិងសំណូមពរឲ្យអភិបាលខេត្តថ្មីជួយដោះស្រាយជូនពួកគាត់សារជាថ្មីបន្ទាប់ពីចំនួនដីធ្លីនោះបានអូសបន្លាយជាយូរឆ្នាំកន្លងមកក៏សន្តិភាពសម្បូរបែបច្បាស់លាស់ទាន់ហេតុការណ៍